យើងចូលដល់រឿងចុងក្រោយមួយចាតកតងតនឹងខាត់ខ្លួនជនសង្ស័យញៀនលបែងចាតាមអនឡាញម្នាក់ក្រោយធ្វើសកម្មភាពកាស់ទូយកគ្រឿងអលង្ការចាពេជ្រអស់ជាង3000ដុល្លារអាមេរិកជនសង្ស័យដែលជាកម្មករចាជាងដែកម្នាក់ត្រូវបានសមត្ថកិច្ចខាត់ខ្លួនក្រោយពីធ្វើសកម្មភាពដូចកាស់ចាគឺកេះតុកចុះគ្រឿងអលង្ការនិងពេជ្រអស់ចំនួនជាង3000ដុល្លារអាមេរិកហើយក៏ត្រូវបានម្ចាស់តាមតន់ចាស់ចាប់ខ្លួនឲ្យសមត្ថកិច្ចតែម្ដងហេតុការឃាត់ខ្លួននេះធ្វើឡើងកាលពីវិលម៉ោង1ចានរំលងអាត្រៀតឈានចូលថ្ងៃទី20មិថុនា2017នៅចំណុចផ្ទះលេខ144កាផ្លូវលេខ598ក្រុម11ភូមិទួលគោកសង្កាត់ទួលសង្កែ1ខណ្ឌរិស្សីកែរាជធានីភ្នំពេញចំសង្ស័យមានឈ្មោះថាសត្វរទ្ធីភេទប្រុសអាយុ22ឆ្នាំជនជាតិខ្មែរមករបរកម្មករផ្សារដែកត្រូវបានឃាត់ខ្លួនស្នាក់នៅផ្ទះកាត់ហែកខាងលើមានស្រុកកំណើតនៅព្រៃអពិលឃុំអពិលស្រុកស្អាងខេត្តកណ្ដាលសមត្ថកិច្ចបានដឹងថាមុនពេលកាត់ហែកចៅស្រីបានចេញពីផ្ទះទៅធ្វើការនៅក្រុមហ៊ុនបាត់ចំណែកឯចៅប្រុសកម្មករចាជាងដែកចំនួន3នាក់ទៀតបានចេញទៅធ្វើការនៅខេត្តកំពតចំណែកឯជនសង្ស័យដែលខ្លួននេះនៅផ្ទះម្នាក់ឯងដែលឃើញមានឱកាសល្អរូបគេក៏បានដើរទៅលើចាបន្ទប់លើទឿដែលឃើញទ្វារបន្ទប់លើទឿមិនចាក់សោហើយក៏រូបគេនឹងបានបើកទ្វារចូលទៅក្នុងបន្ទប់ខាងលើរួចក៏គាត់យកទូរស័ព្ទធ្វើសកម្មភាពគាត់កេះតុកតែម្ដងលោកដាម៉ៅប្រហែលជា7យប់ជនរងគ្រោះបានចេញពីផ្ទះធ្វើការពីកន្លែងធ្វើការក្រុមហ៊ុនត្រឡប់មកផ្ទះវិញក៏បានឡើងទៅលើបន្ទប់លើទឿស្រាប់តែឃើញចាសញ្ញាបត្ររបស់កូននៅលើតុកទៅរូបគាត់សង្ស័យថាចាកេះនៅនោះគឺមានស្នាមគាស់សោក៏ទាញថតតុកមកមើលស្រាប់តែបាត់សម្ភារៈគ្រឿងអលង្ការជាច្រើនភ្លាមនោះថាកែក៏មានការសង្ស័យទៅលើជនសង្ស័យខាងលើដែលមិនឃើញជនសង្ស័យរូបនេះមិនឃើញដេកនៅបន្ទប់ដូចសពដងរហូតដល់ម៉ោង1ចាយប់រំលងអាត្រៀតឈានចូលថ្ងៃទី20មិថុនាការសង្ស័យធ្លាប់ឃើញជនសង្ស័យខាងលើឧស្សាហ៍ទៅលេងល្បែងអនឡាញនៅក្បែរផ្ទះកាត់ហែកក៏ធ្វើការក៏ប្តឹងទៅកាន់សមត្ថកិច្ចធ្វើការឃាត់ខ្លួនតែម្ដងចានេះមានញៀនគ្រឿងញៀនញៀនអីណាញៀនល្បែងបាទញៀនល្បែងចាញៀនល្បែងពេកល្បែងតាមអនឡាញចាពួកថាបើប៉កាយកោះឥឡូវបលិសថានៅមើលប៉កាយកោះទៅកោះក្នុងគុកគាត់មកកោះចេញមកបាទចាអញ្ចឹងបានថាកុំចេះតែហ៊ានក្មេងៗណាមើលឲ្យហើយទៅចាអកណាឥឡូវនេះយើងក៏សូមបញ្ចប់នៅព័ត៌មានសន្តិសុខសង្គមពាក់ក្រោយយើងនឹងមានព័ត៌មានអន្តរជាតិនិងជម្រាបជូនជាបន្តទៀតសម្រាប់ពេលនេះកម្មវិធីអនុញ្ញាតសម្រាប់មួយភ្លែតសិន